ទុកតាមបន្លាយបងកន្លោះកូនកំងតាចូលបាទអត់ទៅណាបាទហើយបាទកូនកំងកន្លោះបាទចូលដល់ដើម្បីខ្លៃខ្លងទៀតបាទបងបងផត់រៀបចំថតកូនកំងកន្លោះឲ្យបាទចាំអ្នកភ្លេងខ្ញុំរៀបចំបាទការសនុំពោបាទកាតូថ្ងៃក្រោយទៅគឺយើងចូលតាចំនួន3ចុះ1កុំឲ្យតាលឿនពេក1បាទដើម្បីឲ្យព្រះដៃក៏ជួយលើកដៃអស់បងថាតូផងដែរបាទដើម្បីកកកងឯដងនេះបាទព្រះរាត្រីបាទជួយថ្លៃគូមសងសាមានពុជាស្នាចិត្តសង្កបាទបងមានបាទបាទចិត្តទេជួចងចាមិនដូចនារីព្រោះអង្គនសោភីជាទីថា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 ជួជាទូក្រទូអីអើចាដៃទាំងអស់គ្នារៀនដៃទាំងអស់គ្នាដល់បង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 អូអូអាយ៉ាដល់តាទៀតព្រោះចុងហើយបិញចុងហើយបាទព្រោះអូនបាទព្រោះបិញចុងហើយបាទប្រពុតបាទអរគុណណាស់បាទហើយមិញចឹងបាទបចាស់កាត់ចាស់ចាស់អូហេឡងណាស់បាទទុនណាស់ហើយបាទចំនួនក្នុងបាច់ការនេះមានចំនួន50ដុល្លារផងដែរបងណាបាទបើថាបើបានហើយទៅពិធីកខ្ញុំនៅមកពីអ្នកបាច់ចែកនេះហើយបាទអរគុណហើយបាទហើយសូមបាទនារីមកមុខបាទបរិបរិះនៅក្រោយគាត់ថានារីមិនអាចឈ្នះបរិបឈ្នះអូគេថាបាទសភាពនារីយើងនឹងមើលឲ្យសំជែងឲ្យគាត់ប្រមុំគាត់ឡោះបើវាសាមញ្ញមកយើងថាសូមឲ្យថើបគ្នាបាទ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 បែរមុខដាក់គ្នាបែរមុខរកគ្នាមកបងយើងដើរបងតើបានថើបស្រួលបងក្រែមជាប់ស្ពល់ហើយអោបគ្នាអោបផ្លាប់អោបផ្លាប់មកអីចាប់បាត់ប្រាប់ទីកធ្វើឲ្យមើលហ៎ហីទីកនេះអាហើយខ្ញុំតារឿងចឹងលឿនហ្មងអោបមកគៀតទីមកគៀតទីមកមកគៀតទីមកថាត់ចោលតិចឯងបើយើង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 ឯងតាមមានណាបងណាទីរបស់យើងចាបាទហត់ត្រៀមឥឡូវសូមមកតាសនុំពរឲ្យគុំក្រុមមុនឬមួយក៏គុំកំឡោះមុនដើម្បីឆើបមុនបាទក្រោយបើគេទៅណាបងណាឥឡូវគុំកំឡោះមុនណាអូអត់ទៅមានចឹងកូនក្រមុំមុនអាកូនក្រមុំមកហ្នឹងត្រៀមកូនក្រមុំចាបាទត្រៀមអ្នកឲ្យទឹកចេញក្រៅអូច្រឡំបដាលទេបងច្រឡំច្រឡំឲ្យពិធីកបដាលគេនោះមិញបាទទៅមកធ្វើពិធីកបដាលបាទកូនក្រមុំត្រៀមចំោះបាទនឹងមាត់បាទចំនួនបាទ4ខ្សែបាទ1 2 3បាទបាទចាប់កាមកទៅតាមយកទេ4ចុងក្រោយគឺបួននេះគឺសម្រាប់យកផែនការបកបាត់ប្រាចាំរកបងអត់រៀបកូនក្រមុំ1 2 3ហត់ចាក់តាអឺណាមួយទៀតមកអឺវ៉ាចុងក្រោយអឺផែនការចុងក្រោយបងរីបានមិនអាចបំភ្លេចគុណឡើយត្រៀមដល់គាត់អឺអាយ៉ាអូយ Yeah.
ជាងកូនមុំទៀតកាន់បាច់ការទៅទីនេះឲ្យបងកាក់បងកាមេរ៉ាថតមកប៉ុះទៅបាទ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 ខ្ញុំចាប់បានខ្ញុំលុយមានមែនណាលុយឯបាទតិចកំផនអត់មានផលទេណាបងលុយហ៎ក៏បងកាមេរ៉ាថតមកប៉ុះទៅត្រៀមត្រៀមតាត្រៀមខ្លួនអូនណាអូនទូកចាប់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 ត្រៀមត្រៀមហើយកូនកំឡោះអត់មានទីកន្លងទេណាណ៎ផ្សេងៗទៅក្រោយទាំងអស់ហេបងរាប់រាប់ណាបងរាប់ណាតែញ៉ាំរាប់ទេបងហេមើលមើលផ្សេងមកស្ដាំប៉ះទៅណាតលីហ៎បាទអរគុណមួយត្រៀមត្រៀមត្រៀមមួយណាអើត្រៀមមួយពីរពីរបីអូចែកឡោទៀតចែកឡោទៀតកូនកន្លះចែកឡោអើម្ដងទៀតបាទម្ដងទៀតម្ដងមិនមែនតែណាប្រុងមែនតែណាមួយយ៉ាយ៉ាយ៉ាចិលោចេះចិលោលើកទី2ចេះចិលោបាទបាទឥឡូវគុនណែទៅធំមកបន្តមែនតើលើកបន្តមកបាយវ៉េអូបាឡាងមកលើមកI'm gonna make you mine.
Thank you.